ណិតមួយចំនួនរបស់មេបកប្រឆាំងរុស្ស៊ីលោកអាឡិចសៃណាវ៉ានីកំពុងប្រឈមមុខជាប់ពន្ធនាគារឬការពិន័យជាប្រាក់បន្ទាប់ពីពួកគេបានអំពាវនាវឲ្យអ្នកគាំទ្ររបស់ខ្លួនចូលរួមក្នុងបាតកម្មតវ៉ាមួយដែលគ្រោងនឹងប្រព្រឹត្តទៅនៅថ្ងៃចុងសប្តាហ៍នេះនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃសុក្រទី22ខែមករាឆ្នាំ2021មនុស្សចំណិតរបស់លោកណាវ៉ានីមានកម្រងរៀបចំបាតកម្មតវ៉ាមួយនៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះនៅតាមទីក្រុងជាច្រើនក្នុងប្រទេសរុស្ស៊ីដើម្បីសម្ដែងការគាំទ្រដល់លោកណាវ៉ានីដែលកំពុងជាប់ឃុំក្នុងពន្ធនាគារបន្ទាប់ពីលោកត្រឡប់ចូលស្រុកវិញកាលពីសប្តាហ៍មុនមនុស្សចំណិតមេបកប្រឆាំងរូបនេះដូចជាសកម្មជនលោកស្រីលឺបូសបុលនិងអ្នកនាំពាក្យរបស់លោកគឺលោកស្រីគីរ៉ាយ៉ាមីសត្រូវបានអាជ្ញាធររុស្ស៊ីចាប់ខ្លួនកាលពីថ្ងៃព្រហស្បតិ៍ពីបទអំពាវនាវឲ្យប្រជាជនទាំងអស់ចូលរួមក្នុងបាតកម្មតវ៉ាដោយបំពានច្បាប់ហាមឃាត់ការជួបជុំកម្លាំងការឆ្លងរាតត្បាត COVID-19 បទចោទនេះអាចឲ្យលោកស្រីសូបុលមានអាយុ33ឆ្នាំប្រឈមមុខនឹងការពិន័យជាប្រាក់ $4,000ឬអាចជាប់ពន្ធនាគាររយៈពេលខ្លីក៏ថាបានក៏បញ្ជាក់ថាមេដឹកនាំគណៈបកប្រឆាំងធំបំផុតនៅក្នុងប្រទេសរុស្ស៊ីលោកអាឡិចសៃណាវ៉ានីត្រូវបានប៉ូលីសរុស្ស៊ីចាប់ខ្លួនភ្លាមៗបន្ទាប់ពីជិះយន្តហោះពីប្រទេសអាល្លឺម៉ង់ត្រឡប់មកដល់ទីក្រុងមូស្គូវិញកាលពីថ្ងៃទី17ខែមករាកន្លងទៅនេះដោយវាមានរយៈពេល5ខែក្រោយពីលោកបីបាត់បង់ជីវិតដោយសារត្រូវគេលួចបំពុលសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានថ្កោលទោសយ៉ាងខ្លាំងចំពោះការចាប់ខ្លួនលោកអាឡិចសៃណាវ៉ានីហើយពួកគេបានអភិវនិយឲ្យរដ្ឋាភិបាលទីក្រុងមូស្គូដោះលែងរុកលោកជាបន្ទាន់ដោយគ្មានលក្ខខណ្ឌអ្វីទាំងអស់